ឧបត្ថម្ភកម្មវិធីផ្ដាច់មុខដោយហេសជ្ជៈបើកម្លាំងគ្រុឌទទួលយកធម្មពលជាមួយគ្រុឌ V Active ពេជ្រកីឡាដំបងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាស្វាគមន៍ជាបន្តមកកាន់កម្មវិធីរបស់កម្ពុជាមកដូចចង់ខ្លាចមែនមកដូចជួយនឹងការទស្សន៍ទាយខ្ញុំបាទសូមអរគុណដល់ម្ចាស់បឋមកម្មវិធីប្រៃមកដែរអបអរសាទរទាំងអស់គ្នាស្រាបៀវឌ្ឍនៈផលិតឡើងពីស្រូវសិលីសុទ្ធបន្តឈ្នះមេដាយមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពីស្ថាប័នមុននឹងសិលីសិនឆ្នាំ2022 2023និងឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមបៀសូមពិសារដល់ការទទួលខុសត្រូវអបអរសាទរវឌ្ឍនៈព្រីមៀមបៀជាប់ជាស្រាបៀចំណោមស្រាបៀកំពូលទាំង5លំដាប់ថ្នាក់ពិភពលោក Top 5 in the World សម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័នមុនសិលីសិនដែលជាពានរង្វាន់អស្ចារ្យបំផុតចម្រាញ់យកម៉ាកសញ្ញាស្រាបៀតែ5ម៉ាកសញ្ញាប៉ុណ្ណោះក្នុងចំណោមរាប់រយម៉ាកសញ្ញាទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័នមុនសិលីសិនឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមបៀសូមពិសារដល់ការទទួលខុសត្រូវសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដោតសុខភាពជាមួយ Dragon សូមពិសារដល់ការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅប៉និរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពូកភូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពុះថ្នោតយ៉ាងក្រាស់ដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបគ្មានឈ្ងុយពិសេសនឹងឆ្ងាញ់ចុះមាត់ក្លាសេ Dragon Nitro Ultra ជាមុននឹងកោះគម្របដើម្បីទទួលបាននៅរសជាតិដ៏សម្បូរបែប Dragon Beer ផ្ដោតសុខភាពជាមួយ Dragon សូមពិសារដល់ការទទួលខុសត្រូវឥឡូវគួចាក់ចង់ឲ្យអ្នកណាមក surprise អ្នកដែលខ្ញុំចង់ឲ្យមក surprise ជាងគេហ្នឹងគឺប្រធានក្រុមការរីករដូវអូអត់ hype ទេបងឆៅតាឥឡូវមើលថាគាត់អាចនឹងឬក៏មិនប៉ះតំណេហាត់កីឡាអាយ៉ា1គឺចិត្តជ្រៀង2ជាមនុស្សស្មៀមស្ងាត់ទេអត់ទេពូចកជា idol អូតម្រុយចេញមកគឺមិនមែនហ្មងមិនមែនអេជូកាអាចពិតខំពិតខ្លះអញ្ចឹងណាតើឥឡូវមកនិយាយច្រើនជៀងមកដែរជីវិតនេះទៅបងអូមកចិត្តដូចមានអាណាជីះទេអញហើយអូខេតើឥឡូវជើញទ្រទុកចុះណាតិចទៅណោះទៅចុះចាអញ្ញាអូខេបាយណាស់ដូច្នេះប្រិយមិត្តជនរបស់យើងឥឡូវយើងមានសូពិសេសអង្គុយមើលមកអ្នកភ្លេងហ៎និយាយមកបងពីដូណាមកឯណឹងយើងចាត់ថានឹងជាណែចាត់ទុកថាយើងជាតលេនេះមច្ឆាជាតិហ្មងមច្ឆាជាតិហ្នឹងគាត់នេះផ្សោតអូខេជាបន្តសូមជួបជាមួយនឹងបទជីវិតនៃរុទុដដែលជាសំនៀងដើមរបស់លោកគ្រូលេងមណាតបកស្រាយឡើងវិញដោយពូចក់និងអ្នកជាងក្រោះជាជាងដូចតទៅអេសោកអក្រាថ្ងៃនេះអាចឆេងទុកទេពិសិដ្ឋអើយថ្ងៃនេះទៅលេខ្យល់បោកបោកដូចជារលកធំធំបានជាគ្នាមិនចេញទុកនឹងណាណែនិយាយអញ្ចឹងបើផាមួយតងដែលឯងតែអូប្រាប់គ្នាថារែកលើទុកដល់រាល់ថ្ងៃនោះអាលនឿយ៉ាងម៉េចហើយពិសិដ្ឋតាំងពីស្ពានជ្រោយចង្វាគេតបជប់រួចមកនាងមិនដែលឆ្លងទុកដល់គ្នាទេនាងឆ្លងតែស្ពានថ្មរហូតអូអាឡៃតេញឯគ្នាអក្រាមិនតន់អីផងថ្ងៃលិចល្មមអឺ
ឹកនៀចទឹកនៀចរីជ្រោយជ្រោយជ្រះថ្ងៃលិចខែបាំងខែបាំងនឹងទូងដោបងការីលើទូកំពុងចំឡងព្រឹកល្ងាចនោះឡងនោះឡងឆ្លងទៅឆ្លងមកអូនម្ដងម្ដងចិត្តបងញាប់ញ័ររំធត់ដូចដាយ៉ាងមុតយ៉ាងមុតកាត់ទឹករលងកាត់ម្ដេចនឹងបានកប់ឆ្លងទៅមកអីលើពុនឡងពុនឡងឆ្លងស្ទៀតផងវិញនៅដាច់នៅមានវាស្លាចំឡងលោកថាទាំងចិត្តដំណេញពីលែងស្ពានជាប់អាពុបកន្លងអូនស្រីបែកខ្នងបែកខ្នងពីទូកំសត់ពីជួយចង្វាឆ្កួតមៀនមានពីក្តីស្នេហ៍បរិសុទ្ធអូនបានស្មានឆ្លងកុំសត់ចោលទូបងទួតបងទួតឆ្នាំច្រើនណេទៅសួរទៅសួរបងប្រុសទៅសួរបងបាទបាទញៀមសួរបាទញៀមសួរជួបងប្អូនអស់គ្នាមៀបសួរក្មួយអើយវាធំមិនទៅអញ្ចឹងវិញអត់ចាំបើខ្លួនខ្ញុំមៀបសួរពូគាត់នឹងត្រូវជាប្តីខ្ញុំចែវិញតាខេកមានអីចង់ប្រាប់គាត់តារាចម្រៀងល្បីវៃជាក្នុងប្រតិកម្មចូលចិត្តធ្វើសក់ដូចខ្ញុំចេះធ្វើសក់រៀងវែងខ្ញុំតិចចំមានប្រពន្ធពន្ធគាត់លក់អនឡាញកូនបានកូនគាត់មិនខ្ញុំអត់បានតាមបានកូនគាត់នឹងស្អាតតកោគាត់ផ្ដាំដែរអសកោអូយល់ហើយយល់ហើយយល់ហើយតារាចម្រៀងអាគីគីគីរាគុណហេណាលោកគ្រូខ្ញុំទុកចិត្តណាលោកគ្រូខ្ញុំចាំ5ហ្នឹងចិត្តចិត្តខ្លួនយើងឯងគ្នាគ្នាយើងហាសាលេងបាល់មកគ្នាគ្នាយើងឥឡូវនេះងៀនໃຫយឬក៏អាគីរាគុណយើងអូអូខេតិអសាជប់រៀងអូខេតិមានសោករត់តានេះគេទៅមិនមានសោករត់តានេះគឺគាត់លេងបាល់លើខ្លួនយើងអញ្ចឹងហើយបត់គាត់ទៅល្បីទៀតចុះយកស្ដាប់គេថាថាបច្ចេកទេសនៃការជ្រៀងបងគាត់ផ្អែមអញ្ចឹងណានៅក្នុងធីមបាល់ទាត់យើងរាល់ថ្ងៃហ្នឹងអ្នកណាដែលជ្រៀងផ្អែមហើយដែលគាត់ល្បីបត់ cover ថ្មីថ្មីនេះអូពាក់មីអូមីស្រត់ខ្ញុំយកយោតងងារគាត់ស្នេហ៍សន្យាតងបងមិនមែនមិនមែនទេបងខ្ញុំស្ដាប់សម្លេងគាត់មកបែបរកហ្មងសម្លេងគាត់គេតារាចម្រៀងនិតជីងចាំនិយាយទៅគាត់ស្អីទ្រឹស្ដីបោកមកតបាទគាត់ជាអ្នកចម្រៀងហើយគាត់ក៏ជាអ្នកចម្រៀងដែរហើយបត់គាត់ថ្មីថ្មីល្បីច្រើនកូនអ្នកចម្រៀងដល់ល្បីបាទយើងប្រុសដូចគ្នាបាទឯងយើងប្រុសដែរបុចាក់មុននេះក៏ប៉ិតបុចាក់ក៏ឲ្យតម្រុយក៏ល្អដែរកាពេលបុចាក់ឲ្យតម្រុយហើយខ្ញុំក៏និយាយទៅដូចកញ្ចក់យើងឆ្លងទៅឆ្លងមកណាស់ណាស់ត្រឹមត្រូវត្រឹមត្រូវហើយខ្ញុំទៅសាយកម្មវិធី The Wall Song គឺផ្លៃផ្លែចង់ថាមិនគ្រប់ទាំងអស់មានតាំងពីតារាចម្រៀងតាំងពីពិធីកតាំងពីគេឲ្យស្រួលគេមិនអត់មកគេឲ្យស្រួលគេមិនឲ្យទេឥឡូវមកតាំងពីអ្នកកីឡាមកទៀតហ្នឹងអញ្ចឹងហ្នឹង
អូវាយស្អាតគាត់កីឡាដែរມັນកីឡាវាយស្អាតណាស់អញ្ចឹងបានន័យថាគាត់បាល់ទាត់គាត់ចេះលេងជ្រីងគាត់ចេះកំ្លាយក៏ចេះទៀតកំ្លាញ់ចេះទៀតហ្នឹងដាច់ដាត់ណាចេះទាំងអស់ឥឡូវខ្ញុំតែសាកមើលសិនណាបងតែចាជំរាបសួរប្រូដាច់មែនបាទជំរាបសួរសុំសួរប្រូថាយើងមានដែរជួបគ្នានៅក្នុងពេលវេលាណាមួយទេជួបតែរហូតណានៅលើទីលានបាល់ទាត់ហ្នឹងយំពីស៊ីកែខ្ញុំលើកមុនដែរអត់ដឹងចាំជួបគ្នាថ្មីថ្មីណាមកចាក់ទៅមកអោតែដឹងណាគេហ្នឹងបងធឿនធារាដូចមិនជ្រៀងប្រុសអញ្ចឹងទេមិនមកសំដែងមិនផតអីទេលេងខ្សែការពារពីស៊ីកែឥឡូវមុនយាយចាំទៅអ្នកចាំទីយាយចប់ចុះអ្នកចាំទីឥឡូវចាក់សួរហើយមែនទេឥឡូវសម័យថាវាណាគេនៅក្នុងរូបភាពដែលចង់ទីនេះបើសិនជាប្រូកាយវាសនាដូចមិនទេអរេមិនបានមែនហើយមិនដឹងគេតែលេងបាល់របស់បួននេះផោទាំងអស់ហ្នឹងគេអត់ផោទេគ្រូអត់មានផោទេប្រូកាយវាសនាគាត់ដូចអត់មានបាត់ផោទេខ្ញុំនឹងសោតបណ្ដាញឲ្យចាញ់អូយអាគមិនអាគេចាំឲ្យខ្ញុំញ៉ែជឿខ្ញុំឯងឥឡូវបងគុនខ្ញុំសួរសំណួរចុងក្រោយបងអស់សួរតែគាត់មួយចុងក្រោយសម្រាប់ហ្មងមិនសម្រាប់ទេខ្ញុំចង់ដឹងថាអ្វីដែលគាត់ឆ្លើយប្រាប់ខ្ញុំចុងក្រោយគេថាភិនភាកឬក៏ប្រហាក់ប្រហែលហ្នឹងហើយតាឆ្លើយលោកគ្រូតែជួបគ្នាហើយជាងក៏បានលេងស្ដាំលេងស្ដាំចាំឲ្យលេងស្ដាំយល់ទេលេងស្ដាំលេងស្ដាំគេហ្នឹងមានធឿនធារាឥឡូវសូមឲ្យការពិតម្នាក់មួយខេកស្មៅស្អែមរៀងស្អាតរៀងស្អាតត្រូវហ៎ម៉េចកាប់ពឹកមួយចំណុចគាត់មានឈាមជ័រអ្នកសិល្បៈអពុកជាតិដឹកអ្នកជួយតែប្រមាត់នេះម៉េចប្រមាត់ទេបងធនគាត់មានឈាមជ័រអ្នកសិល្បៈគាត់ជួយខ្ញុំឈាមជ័រខ្ញុំបើឲ្យបងវិញសឹងថាបងប្រុសរបស់ខ្ញុំគឺជាតារាចម្រៀងល្បីជំនាន់មុនគាត់ជាកូនរបស់តារាចម្រៀងដ៏ល្បីគាត់លោកហ្នឹងប្រុសគឺតែគឺជាអ្នកកីឡាសុំឈ្មោះចៃវិស្នាពាក់មីខ្ញុំនិយាយដើមសាហ្វឺមួយថ្ងៃហើយថាលេងបាល់ជាមួយគ្នាមានសាក់ដៃឲ្យបត់អូខេខ្ញុំនិយាយឈ្មោះទៀតចំណងជើងបត់ចម្រៀងទៅរងពលរដ្ឋទៅអេអមរិនទូថងចូលចម្លើយចម្លើយនេះតែ5ហ្នឹងខ្ញុំចាប់ចម្លើយខ្ញុំចាប់អារម្មណ៍ចម្លើយបងខ្ញុំយ៉ាងធន់មួយទៀតអាមកបងទេចែកខាងចឹងបងចាំធន់កែបោកមុននឹងនិយាយថាម៉េចអ្នកចាំទីជាងពលរដ្ឋជាងពលរដ្ឋអ្នកតតបានខាងណាចេះជឿអូនមនុស្សស្ទើរគួរបានស្ទើរយកស្វាយយើងយើងស្គាល់ដល់ស្វាយឥឡូវជឿខ្ញុំមិនជឿថាបើមិនជឿទេតោះខ្ញុំទៅផ្ទះអេជឿបានទៅចាប់ហើយចាប់ហើយចាប់ហើយគ្នាតែស្វាយទៅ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 យកតាមចំណាយទឹក5ឬក៏យកតាមចំណាយខ្លួនឯងគេត្រង់អត់ជឿទៅផ្ទះហើយឥឡូវពន្លកពន្លកឆ្លងមកវិញ